នៅក្នុងពេលនេះស្មារតីបានឆ្លើយនឹងសំណួររបស់ប្អូនដែលបានសាកសួរតាក់ទងពីបញ្ហាសួរនោះគឺសួរនៅក្នុង Facebook ក៏បានសួរថាតើសុភមង្គលកើតចេញពីណានឹងសុភមង្គលมันកើតចេញពីណាក្រៅពីខ្លួនរបស់យើងឯងឃើញទេអត់មានបុគ្គលណាមួយមកសាងសុភមង្គលឲ្យយើងបានទេមានតែយើងទេដែលជាអ្នកសាងនូវសុភមង្គលសុភៈហ្នឹងគឺល្អមង្គលហ្នឹងគឺថារុងរឿងអញ្ចឹងគឺមានភាពសុខសាន្តរុងរឿងល្អឃើញទេនៅក្នុងគ្រួសារឯយើងតែងតែនិយាយគ្នាថាគ្រួសារមានសុភមង្គលរស់នៅមានសុភមង្គលហ្នឹងគឺថាជាការនាំមកនៅការសុខចម្រើននៅក្នុងគ្រួសារឃើញទេអញ្ចឹងការសុខរបស់យើងការធ្វើរបស់យើងដែលមាននៅមង្គលបានមិនមែនត្រឹមអាស្រ័យតែអ៊ូអ្នកនេះជួយអ្នកនោះជួយមកបានទេវាត្រូវមានសុភមង្គលចេញពីខ្លួនយើងដោយការប្រព្រឹត្តល្អដោយលោកលើកមកឲ្យថាពេលណាដែលយើងប្រព្រឹត្តល្អដោយកាយវាចាចិត្តពេលនោះឈ្មោះថាជាអ្នកខាត់រិតល្អជាមង្គលល្អជាពេលភ្លឺស្វាងល្អជាពេលនៃអរិយល្អជាខណៈល្អជាយាមល្អទៅទៀតឃើញទេណាអានឹងវាចេញពីខ្លួនយើងហើយដូចគាត់លើកមកនេះតាក់ទងពីចង់ដឹងថាដែលមានសុភមង្គលនៅក្នុងគ្រួសារគ្រួសារដែលមានសុភមង្គលទៅបានវាត្រូវអាស្រ័យកត្តាដែលយើងត្រូវរៀបចំជ្រើសរើសដៃគូនឹងឲ្យត្រូវអានឹងគាត់ថាចេះមើលគូសកមុននឹងរៀបការហ្នឹងក៏ត្រូវចេះមើលនឹងបងអូនចង់បានអញ្ចឹងណារៀបចំដៃគូហើយមួយទៀតហ្នឹងគឺថាសេដ្ឋកិច្ចនៅក្នុងគ្រួសារហ្នឹងសំខាន់ណាហ្នឹងហើយមិនមែនត្រឹមតែថាចេះតែត្រឹមស្រឡាញ់គ្នារៀបមង្គលការឬក៏ចាប់ដៃគ្នាជាគូហើយតែបើសេដ្ឋកិច្ចរបស់យើងយើងអត់ត្រូវរកចំណូលចូលត្រូវចាយវាត្រូវធ្វើអីធ្វើអីទៅតាមការរស់នៅក្នុងការរស់នៅរួមអញ្ចឹងទេនៅក្នុងសេដ្ឋកិច្ចហ្នឹងវាអត់ល្អបងហ្នឹងហើយការខ្វះចំណូលណាអញ្ចឹងបើគេសួរថាសុភមង្គលតលតែមានលុយតែម្យ៉ាងបានសុភមង្គលថាទេមិនមែនតែម្យ៉ាងហ្នឹងទេបើគេត្រូវអាស្រ័យផ្សំគ្នាទេនឹងមិនមែនមានលុយមានមាសប្រាក់តែម្យ៉ាងហ្នឹងវាមានសុភមង្គលតែម្ដងទេវាអាស្រ័យការរៀបចំដៃគូត្រូវគ្នាហើយមានសេដ្ឋកិច្ចនឹងល្អរស់នៅរួមគ្នាល្អហើយមួយទៀតគឺការជឿទុកចិត្តគ្នាទៅវិញទៅមករវាងប្តីប្រពន្ធការរស់នៅក្នុងទីណាក៏ដែរបើយើងធ្វើការជាក្រុមក៏ដែរបើនាំឲ្យសុខនាំឲ្យមានការដែលរស់នៅក្នុងនឹងមានសុភមង្គលមានការរុងរឿងសុខសាន្តទាំងអស់គ្នាវាត្រូវជឿទុកចិត្តគ្នាទៅវិញទៅមកមិនក្បត់មិនកុហកអីចឹងទៅបើថាជឿជាក់ណាស់ណាក៏ត្រូវជឿជាក់គ្នាទៅវិញទៅមកចឹងទៅអាហ្នឹងបានសាងសុភមង្គលបានហ្នឹងឯងហើយមួយទៀតគឺថាមិនប្រើហិង្សាការខឹងប្តីប្រពន្ធនឹងបិឈ្លោះគ្នាជេរប្រចោលគ្នាពីមួយថ្ងៃទៅមួយថ្ងៃឬក៏រស់នៅក្នុងកន្លែងណាជុំគ្នាក៏ដោយនឹងដែលប្រជុំក្រុមអីក៏ដោយបើរស់នៅឈ្លោះគ្នាធ្វើម៉េចបានរស់នៅសុខសាន្តអត់ទេបងហ្នឹងឯងមានអំពើហិង្សាជាមួយគ្នានោះបងហើយមួយទៀតគឺការបំរើផ្លូវភេទនឹងស្មារតីអធិប្បាយឯងអ្នកយល់ដឹងទាំងអស់គ្នាបងហើយមួយទៀតគឺថាការបង្កើតទំនាក់ទំនងល្អរវាង
ប្តីប្រពន្ធកូននៅក្នុងគ្រួសាររបស់យើងនឹងទំនាក់ទំនងល្អក្នុងគ្រួសារផងសំខាន់ណាស់នឹងបាទនឹងមានតែទូរស័ព្ទទំនើបម្នាក់មួយម្នាក់មួយកូននឹងលេងហ្គេមទៅឪពុកនឹងលេង Facebook ផ្សេងទៅម្ដាយ Facebook ផ្សេងទៅហ្នឹងហើយរត់ទៅពេលជុំគ្នាកន្លះម៉ោងឬក៏5នាទីនិយាយស្និទ្ធស្នាលជាមួយកូនបង្ហាត់កូនឲ្យចេះហៅម៉ាក់ប៉ាផ្អែមរហែមគ្រួសារនឹងវាអត់មានទំនាក់ទំនងអត់ល្អអឺមានទូរស័ព្ទមកអង្គុយបែរមុខផ្សេងគ្នាអញ្ចឹងទៅរឿងអីដែលត្រូវមានភាពស្និទ្ធស្នាលគ្នាអត់ទេអញ្ចឹងត្រូវមានការបង្កើតទំនាក់ទំនងក្នុងគ្រួសារនឹងឲ្យបានល្អស្គាល់កូនស្គាល់ប្តីស្គាល់ប្រពន្ធនឹងឲ្យរស់នៅស្និទ្ធស្នាលគ្នាហ្នឹងទៅគ្រួសារនឹងវាមានសុភមង្គលហើយបូករួមសំគមកើតចេញអំពីការប្រព្រឹត្តល្អដោយកាយវាចាចិត្តជាមួយគ្នានេះអាហ្នឹងទៅគ្រួសារនឹងមានសុភមង្គលចេះយល់ចិត្តគ្នាចេះយោគយល់អធិស្ស្រ័យគ្នាបូករួមនឹងការប្រព្រឹត្តល្អអាហ្នឹងនាំឲ្យមានសុភមង្គលប្រពន្ធក៏ប្រព្រឹត្តល្អប្តីក៏ប្រព្រឹត្តល្អកូននៅក្នុងគ្រួសារនឹងទំនាក់ទំនងល្អទូមានល្អមានវិន័យច្បាប់ទម្លាប់ល្អនៅក្នុងគ្រួសារអាហ្នឹងគ្រួសារមានសុភមង្គលបងអាហ្នឹងចាញ់ពីខ្លួនយើងរៀងរៀងខ្លួនដែលបង្កើតឡើងដើម្បីរកនូវសុភមង្គលពិតប្រាកដបងសូមអនុមោទនា